បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube និង Facebook Page ព្រំទវឿនទិញនិងលក់រថយន្តបាទបាទមកដល់ថ្មីដែរបាទមកដល់ថ្មីសាឡាងតែម្ដងបាទសម្រាប់បងប្អូនដែលកំពុងតែស្វែងរករថយន្តដែលស្អាតយកទៅប្រកបរបរជីវកម្មឥឡូវនេះបានមកដល់ហើយបាទ ពី Hyundai 2តោនកន្លះឆ្នាំ05បាទហើយរថយន្តនេះដែរគឺជាជាប្រភេទក្រដាស់ពុនបងប្អូនណាបាទអត់ទាន់ប្រើនៅស្រុកយើងទេបាទបាទខ្ញុំនឹងថតបង្ហាញជូនមួយជុំជូនបងប្អូនបាទឡាននេះនៅស្អាតណាស់បងប្អូនណាបាទទឹកថ្នាំនៅសនំស៊ីនមកវាបាទហើយចំណែកសាច់ដែកនៅស៊ីនបងប្អូនណាបាទនេះកាប៊ីនខាងឆ្វេងបងប្អូនឃើញហើយបាទគឺនៅស្អាតភ្លឹងតែម្ដងបាទទាំងកាប៊ីនទាំងត្រង់បាទអត់មានកន្លែងខុសគ្នាទេបងប្អូនណាបាទខ្ញុំនឹងអូយឺតយឺតជូនបងប្អូនជាលំអិតបាទសម្រាប់បងប្អូនដែលគាត់នៅឆ្ងាយបាទ មិនបានមកមើលផ្ទាល់គាត់បានមើលនៅវីដេអូរបស់ខ្ញុំហើយបាទហាក់ដូចបានមើលផ្ទាល់អញ្ចឹងព្រោះខ្ញុំថតអត់មានឲ្យចន្លោះមួយម្លងឡើយណាទេបងប្អូនណាបាទនេះខាងក្រោយបាទចំហៀងឆ្វេងស្ដាំមុខក្រោយនៅស្អាតទាំងអស់បាទដែកពីរអីគឺស្អាតភ្លឹងអស់បងប្អូនណាបាទនេះត្រង់ខាងស្ដាំបងប្អូនឃើញហើយបាទស្ដាំឆ្វេងអត់ខុសនេះទេបាទទាំងកាប៊ីនទាំងត្រង់បាទគឺនៅស្អាតដូចគ្នាបងប្អូនណាបាទអត់មានកន្លែងណាឲ្យទាស់ចិត្តទេរថយន្តនេះបាទគឺនៅសនំស៊ីនមកវាតែម្ដងបងប្អូនបាទនៅសនំស៊ីនមកវាតែម្ដងបាទ បាទហើយនេះជាផ្នែកខាងក្រៅបាទខ្ញុំនឹងថតផ្នែកខាងក្នុងជូនបងប្អូនអាវទ្វារនៅភ្លឹងអត់ផ្លាច់អត់លហើយទេបងប្អូនណាបាទតាប់ឡូនៅខ្ចីញញសនំគ្រប់គ្រឿងបងប្អូនបាទសនំម៉ាស៊ីនជាក់សិនអីនៅមកកាផ្លែអត់មានបាត់បងបាក់បាយទេបងប្អូនណាអាវទ្វារឆ្វេងអាវទ្វារស្ដាំឯពូកអីសិតតែនៅស្អាតស្អាតបងប្អូនបាទពូកអីសិតតែនៅស្អាតស្អាតបាទបាទចំណែកក្លាប៉ុងលើចឹងដែរបងប្អូនសស្ពុះខ្ចីញញអត់មានកន្ទុះមានលហើយតាណាម្ដុំទេបងប្អូនណាបាទរថយន្តនេះថ្មីទាំងក្រៅថ្មីទាំងក្នុងបាទបាទប្រភេទក្តាស់ពុនអត់ទាន់ប្រើនៅស្រុកយើងទេបងប្អូនណាបាទអត់ទាន់ប្រើនៅស្រុកយើងទេទើបតែកាត់បានមកថ្មីថ្មីបាទហើយចំណែកឯក្រោមកង់អលើក្រោមកាប៊ីនលើកង់បាទនេះបាទគឺនៅសំណុំស៊ីមកវិញជួអីនៅមកកំផ្លេបងប្អូនណាបាទសាក់ស៊ីអីខ្មៅក្រឹបរលងស្រិលបងប្អូនបាទនេះអត់មានកន្ទុះមានខ្យាទេបងប្អូនខ្ញុំថតមុខទៅក្រោយជាលំអិតជូនតែម្ដងបាទសម្រាប់បងប្អូនដែលគាត់បានមើលនៅវីដេអូរបស់ខ្ញុំនេះហើយបាទមកមើលតអត់ខុសនេះទេបងប្អូនណាបាទព្រោះខ្ញុំថតអត់មានឲ្យម្លងឡើយណាទេបាទនេះបាទត្រង់បាទអីគឺនៅស្អាតភ្លឹងតែម្ដងបងប្អូនបាទហើយចំណែកឯកង់វិញថ្មីទាំង6គ្រាប់បងប្អូនណាបាទកង់ថ្មីទាំង6គ្រាប់បាទបាទនេះពីមុខទៅក្រោយនៅស្អាតដូចគ្នាបងប្អូនណាបាទនៅស្អាតដូចគ្នាបាទបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចំណាប់អារម្មណ៍បាទបងប្អូនអាចទំនាក់ទំនងមកតាមប្រព័ន្ធ profile របស់ខ្ញុំបាទក្បាទក៏បានឬមួយតាមប្រព័ន្ធទូរស័ព្ទដែលខ្ញុំបាទមាន3ប្រព័ន្ធបាទប្រព័ន្ធទី1គឺប្រព័ន្ធ Cellcard 012 21 91 99បាទចំណែកឯមួយប្រព័ន្ធទៀតគឺប្រព័ន្ធ Smart 069 21 91 99បាទរីឯមួយប្រព័ន្ធទៀតគឺប្រព័ន្ធ Smartphone 071 221 91 99បាទហើយម្យ៉ាងទៀតបើសិនបងប្អូនណាចង់មកដល់ទីតាំងរបស់ខ្ញុំបាទទីតាំងរបស់ខ្ញុំស្ថិតនៅលើទំនប់កប់ស្រូវបាទខាងត្បូងសាលាការ៉េប្រហែលជា100ម៉ែត្រតែប៉ុណ្ណោះបាទគឺនៅក្នុងផ្លូវធំនេះតែម្ដងបាទមិនពិបាករកទេបាទហើយប្រសិនបាទបងប្អូនមានរថយន្តចង់លក់ឬមួយក៏ចង់ដោះដូរខ្ញុំបាទនឹងមានសេវាចុះផ្ទាល់ដល់ទីកន្លែងតែម្ដងបាទមិនឲ្យបងប្អូនអស់នៅថ្លៃគុំចុងល្មើថ្លៃទឹកតែទេបាទហើយចំណែកឯសេវាកម្មឃ្លាំងរបស់យើងខ្ញុំបាទគឺមានរំលោះ25ខែត្រង់បងប្អូនណាបាទបងប្អូនចង់បង់រំលោះក៏បានឬចតចង់បង់ចលុយសុទ្ធក៏បានដែរបងប្អូនណាបាទបាទដូច្នេះការបង្ហាញរបស់ខ្ញុំក៏ហាក់ដូចជាសពគ្រប់ទីកន្លែងអត់ដែរអញ្ចឹងសម្រាប់បងប្អូនដែលគាត់បានទស្សនានៅវីដេអូរបស់ខ្ញុំនេះហើយបាទសូមកុំភ្លេចបាទជួយចុច Subscribe ឬមួយក៏ពាក្យថាជាវហើយបន្ថែមនៅកណ្ដឹងមួយទៀតបាទបងប្អូននឹងទទួលបានព័ត៌មានថ្មីថ្មីពីរថយន្តក្រោយក្រោយទៀតបាទបាទសូមអរគុណសូមជម្រាបលា។